ជម្រាបសួរបងប្អូនទាំងអស់គ្នាអរគុណច្រើនដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះតើបងប្អូនចង់ជួយធ្វើបាយប្រអប់យកទៅកន្លែងធ្វើការឬក៏យកទៅសាលារៀនដែរអត់ថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញជូនបងប្អូនគឺវីដេអូដែលខ្ញុំធ្វើបាយប្រអប់ឲ្យគ្រួសារខ្ញុំយកទៅកន្លែងធ្វើការធម្មតាពេលទៅធ្វើការគ្រួសារខ្ញុំអត់សូវចូលចិត្តទិញបាយញ៉ាំនៅខាងក្រៅទេតែគាត់ចូលចិត្តញ៉ាំម្ហូបដែលខ្ញុំខ្ចប់ឲ្យពីផ្ទះអញ្ចឹងថ្ងៃនេះខ្ញុំក៏ឆ្លៀតឱកាសថតវីដេអូជូនបងប្អូនទស្សនាដែរពេលខ្ចប់បាយឲ្យគ្រួសារខ្ញុំយកទៅធ្វើការម្ដងខ្ញុំចូលចិត្តធ្វើម្ហូបពី3មុខផ្សេងគ្នាដើម្បីឲ្យមានរសជាតិប្លែកហើយអាចញ៉ាំបាយបានច្រើនបើសិនជាបងប្អូនចង់ដឹងថាតើខ្ញុំរៀបចំបាយប្រអប់បែបណាខ្លះសូមអញ្ជើញទស្សនាវីដេអូនេះទាំងអស់គ្នាដំបូងខ្ញុំធ្វើស្នូលសាច់ជ្រូកដើម្បីញាត់ក្នុងប្រទេសហាវ៉ៃហើយគ្រឿងផ្សំដែលខ្ញុំប្រើមានដូចជាសាច់ជ្រូក3ជាន់ចិញ្ច្រាំម៉ដ្ឋចំនួន2ខាំហើយក្រោយមកខ្ញុំដាក់ការ៉ុតដែលខ្ញុំបានហាន់តូចៗលិតហើយនឹងចូលកន្លះកូនចានរួមជាមួយនឹងខ្ទឹមបារាំង1មើមធំដែលខ្ញុំហាន់តូចៗដូចគ្នាបន្ទាប់មកខ្ញុំថែមស្លឹកខ្ទឹមឬក៏ដើមខ្ទឹមខ្យល់បន្តិចទៀតហើយចំណែកគ្រឿងផ្សំរសជាតិវិញខ្ញុំប្រើទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយក្រោយពីដាក់ទឹកស៊ីអ៊ីវហើយខ្ញុំដាក់ស្ករកន្លះស្លាបព្រាបាយបន្ទាប់មកខ្ញុំដាក់ទឹកប្រេងខ្យល់1ស្លាបព្រាបាយពេញហើយបន្ទាប់មកគឺមានម្រេចហើយនឹងខ្ទឹមសបន្តិចបន្តួចទៀតដើម្បីឲ្យវាមានក្លិនឈ្ងុយសម្រាប់ម្ហូបមួយមុខនេះក្រៅពីម្ទេសហាវ៉ៃយើងអាចប្រើប៉េងប៉ោះក៏បានដែរពេលដែលស្នូលឡើងស្អិតល្អហើយខ្ញុំក៏យកវាទៅញាត់នៅក្នុងម្ទេសហាវ៉ៃចំនួន2ផ្លែហើយម្ទេសហាវ៉ៃនឹងខ្ញុំបានពុះមួយជាពីរហើយយកគ្រាប់ចេញស្អាតអស់ហើយខ្ញុំញាត់សាច់ឲ្យឡើងណែនពេញល្អអញ្ចឹងទៅរួចហើយខ្ញុំយកវាទៅអាំងនៅក្នុងម៉ាស៊ីន Air Fryer ហើយតាមពិតទៅយើងអាចយកវាទៅដុតនៅក្នុង Oven ឬក៏ចៀនធម្មតាក៏បានដែរអំឡុងពេលចាំឲ្យម្ទេសហាវ៉ៃញាត់សាច់ជ្រូកឆ្អិនល្អខ្ញុំងាកមកឆាបាយមួយមុខទៀតហើយគ្រឿងផ្សំដែលខ្ញុំប្រើឆាបាយនឹងអត់មានអីច្រើនទេបងប្អូនដំបូងខ្ញុំដាំខ្ទះឲ្យក្តៅដាក់ប្រេងឆារួចហើយលីងខ្ទឹមឲ្យឡើងឈ្ងុយបន្ទាប់មកទៀតសាច់ដែលបងប្អូនឃើញខ្ញុំដាក់ចូលនឹងគឺជាស្ទូលសាច់ជ្រូកដែលនៅសល់បាញ់មិញនឹងឯងវាសល់ប្រហែលជា2 3ស្លាបព្រាបាយខ្ញុំដាក់ចូលទាំងអស់រួចហើយលីងវាឲ្យឡើងឈ្ងុយបន្ទាប់មកទើបខ្ញុំដាក់ពងមាន់ចូល2គ្រាប់ហើយឆាពងមាន់ឲ្យរៀងឆ្អិនបន្តិចបន្ទាប់មកទៀតទើបដាក់បាយចូលចំនួន1កូនចានពេញហើយខ្ញុំឆាបាយនឹងឲ្យបាយក្រប់ចេញពីគ្នាជាមុនសិនបន្ទាប់មកទើបដាក់ទឹកស៊ីអ៊ូវបន្តិចម្រេចបន្តិចហើយនឹងស្លឹកខ្ទឹមកន្លះកូនចានរួចហើយខ្ញុំឆាវាចូលគ្នាឲ្យសព្វទៅតែប៉ុណ្្នឹងគឺរួចមួយមុខទៀតហើយតាមពិតទៅពីដំបូងខ្ញុំអត់មានគម្រោងធ្វើបាយឆាទេប៉ុន្តែដោយសារសល់ស្នូលសាច់ជ្រូកអញ្ចឹងក៏យកមកធ្វើបាយឆាតែម្ដងទៅឥឡូវនេះងាកមកមើលម្ទេសហាវ៉ៃញាត់សាច់វិញឃើញថាវាឆ្អិនល្មមហើយឡើងទំនងឈ្ងុយគួរចង់ញ៉ាំមែនទែនបន្ទាប់មកខ្ញុំចាប់ផ្ដើមធ្វើម្ហូបមួយមុខទៀតគឺសាច់មាន់ចៀនបន្លាក់ម្សៅនៅក្នុងចានដែលបងប្អូនឃើញហ្នឹងមានសាច់មាន់សុទ្ធចំនួន3ខាំអញ្ចឹងដំបូងខ្ញុំដាក់ខ្ទឹមសមកកំពឹសហើយនឹងខ្ញីមកចំណិតដែលបានចិញ្ច្រាំម៉ត់រួចហើយបន្ទាប់មកទៀតខ្ញុំដាក់ស្ករ1ស្លាបព្រាកាហ្វេហើយនឹងអំបិលកន្លះស្លាបព្រាកាហ្វេរួចហើយខ្ញុំដាក់ម្រេចបន្តិចឲ្យវាមានក្លិនឈ្ងុយបន្ទាប់មកក៏ដាក់ក្រូចឆ្មារមួយចំណិតហើយគ្រឿងផ្សំបន្ទាប់មកទៀតគឺទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយបន្ទាប់មកខ្ញុំដាក់ម្សៅបំពងប្រហែលជា3ទៅ4ស្លាបព្រាបាយដែរពេលយើងប្រឡាក់ជាមួយម្សៅបែបនេះធ្វើឲ្យសាច់មាន់ដែលយកទៅចៀនទៅមានរសជាតិឆ្ងាញ់មួយបែបទៀតគឺវារាងស្រួយខាងក្រៅហើយសាច់មាន់ខាងក្នុងទន់និងមានសំឡេងល្អបន្ទាប់មកចុងក្រោយខ្ញុំដាក់ពងមាន់មួយគ្រាប់ទៀតហើយច្របល់វាចូលគ្នាឲ្យសព្វសម្រាប់មាន់នេះយើងយកទៅបំពងក៏បានយកទៅចៀនក៏បានឬក៏យកទៅអាំងនៅក្នុង Oven ឬក៏ម៉ាស៊ីន Air Fryer ក៏បានដែរដំបូងខ្ញុំសាកយកវាទៅអាំងនៅក្នុងម៉ាស៊ីន Air Fryer ប្រហែលជា6 7ដុំហើយចំណែកសាច់មាន់ដែលនៅសល់ខ្ញុំយកវាទៅចៀនប៉ុន្តែខ្ញុំប្រើប្រេងរៀងច្រើនបន្តិចដើម្បីឲ្យវាស្រួយល្អអំឡុងពេលដែលខ្ញុំចៀនសាច់មាន់នឹងមានក្លិនឈ្ងុយខ្លាំងមែនទែនបងប្អូនហើយពេលដែលយកមកភ្លក់ក៏មានរសជាតិឆ្ងាញ់ថែមទៀតផងឥឡូវនេះសាច់មាន់ចៀនបានឆ្អិនរួចរាល់មកមុខទៀតហើយសាច់ដែលខ្ញុំយកទៅចៀនក៏ឆ្អិនហើយសាច់ដែលយកទៅអាំងនៅក្នុងម៉ាស៊ីន Air Fryer ក៏ឆ្អិនដែរសាច់មាន់ដែលយកទៅអាំងនៅក្នុងម៉ាស៊ីន Air Fryer វាក្រៀមល្អប៉ុន្តែរាងស្ងួតបន្តិចម្ហូបដែលខ្ញុំធ្វើមានតែ3មុខនឹងឯងប៉ុន្តែនៅមានគ្រឿងបន្ទាប់បន្សំផ្សេងទៀតដើម្បីទុកឲ្យគ្រួសារខ្ញុំញ៉ាំលេងផងហើយទុកលាងមាត់ក្រោយបាយដែរគឺខ្ញុំដាក់អាំងដំឡូងខ្លះហើយនឹងចិតផ្លែទន្លាប់ខ្លះទុកឲ្យគាត់ឥឡូវ
នេះក្រោយពីធ្វើម្ហូបរួចហើយចិតផ្លែឈើរួចហើយអញ្ចឹងគឺដល់ពេលរៀបចំដាក់ប្រអប់តែម្ដងខ្ញុំប្រើប្រអប់រៀងច្រើនបន្តិចដើម្បីកុំឲ្យម្ហូបវាច្របល់ចូលគ្នាតាមពិតទៅដើម្បីរៀបចំបាយបែបហ្នឹងរៀងហត់បន្តិចតែពេលដែលគ្រូសាស្ត្រខ្ញុំញ៉ាំអស់រលីងពីប្រអប់ហើយប្រាប់ថាឆ្ងាញ់ខ្ញុំក៏មានកម្លាំងធ្វើម្ហូបថែមទៀតខ្ញុំគិតថាបងប្អូនដែលខំរៀបចំបាយប្រអប់ទុកឲ្យគូឬក៏គ្រូសាស្ត្រក៏ប្រកបជាមានអារម្មណ៍ដូចខ្ញុំចឹងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះចប់តែប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបងប្អូនក៏ចូលចិត្តវីដេអូបែបនេះដែរបើសិនជាបងប្អូនចូលចិត្តសូមជួយចុច Like និង Share វីដេអូនេះខ្ញុំផងឬក៏ Comment ប្រាប់ខ្ញុំនៅខាងក្រោមនេះក៏បានដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា